I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Cambo Technology ម្ដងទៀតបាទថ្ងៃនេះ Cambo Technology សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅ call center អញ្ចឹងបងប្អូនទាំងអស់គ្នាពេលខ្លះបងប្អូនទាំងអស់គ្នាមានបញ្ហាដូចជាការបញ្ចូលលុយបាត់បង់ឬក៏ការចង់ផ្ដាច់សេវាកម្មផ្សេងៗអញ្ចឹងបងប្អូនអត់ដឹងថាចុចលេខកូដផ្ដាច់យ៉ាងម៉េចមានតែបងប្អូនទាំងអស់គ្នា call ទៅ call center អញ្ចឹង call center ពេលខ្លះបងប្អូនប្រើប្រាស់អត់ដឹងថា call center លេខប្រមាណអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នា call center គឺមានពីរខ្សែបងប្អូនទាំងអស់គ្នាបាទនេះសម្រាប់ call center របស់ Smart អញ្ចឹងបងប្អូនទាំងអស់គ្នាអាចមើលនេះគេដាក់សេវាកម្មបម្រើអតិថិជនអញ្ចឹងសេវាកម្មបម្រើអតិថិជននេះគឺមានពីរប្រភេទបងប្អូនអាច call ទៅលេខ8 ដើមក៏បានដែរបងប្អូនទាំងអស់គ្នាបាទហើយនៅមួយទៀតគឺមួយខ្សែទៀតគឺបងប្អូនអាចចុចបានគឺ010 គុត 200 ហើយនឹង8 ដើមអញ្ចឹងបងប្អូនទាំងអស់គ្នាអាច call ទៅបានដូចគ្នាអញ្ចឹងបើសិនបងប្អូនចង់ call ចូលភាគច្រើនគឺ010 គុតនេះបាទគឺគេអត់សូវស្គាល់ទេអញ្ចឹងបងប្អូនអាច call ទៅ010 គុតនេះភាគច្រើនអាចងាយនឹងចូលងាយនឹងបាននិយាយជាមួយនឹងសេវាកម្មបម្រើអតិថិជនរបស់គេបាទបើសិនជា8 ដើមភាគច្រើនគឺគេដឹងច្រើនបាទគេប្រើតែ8 ដើមទេជាទូទៅហើយបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាចង់ផ្ដាច់ប្រព័ន្ធឬសេវាកម្មអីផ្សេងៗបងប្អូនទាំងអស់គ្នាអាចនឹងដាក់បម្រើសេវាកម្មអតិថិជននេះគឺអាច call ទៅលេខនឹងបានបាទអូខេហើយការបង្ហាញរបស់ខ្ញុំបាទក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Cambo Technology របស់ខ្ញុំបាទខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយចុច Subscribe ទៅចុះបាទអូខេ